បងប្អូនខ្លះធ្លាប់តែលឺអាកលនៅក្នុងស្រាប៉ុន្តែពេលគេឲ្យមករៀនមេរៀនអាកលអ្នកខ្លះអត់ចេះទេអញ្ចឹងបន្ទាប់ពីមើលវីដេអូនេះចប់គឺលែងជាបញ្ហាទៀតទេហើយនៅក្នុងចំណុចអាកលនេះទី11ក៏អាចរៀនបានដែរមានន័យយើងរៀនពីទី11ឲ្យហើយក៏បានដែរអញ្ចឹងចំណុចដែលគ្រូចង់ឲ្យទាំងអស់គ្នាចេះអំពីអាកលហ្នឹងគឺចេះទី1និយមន័យរូបមន្តទូទៅថ្នាក់ហើយនឹងនាមវលីការហៅឈ្មោះខ្សែទោលបាទអញ្ចឹងនិយមន័យគេថាអាកលជាសមាសធាតុសរីរាង្គដែលក្នុង molecule របស់វានឹងមានក្រុមនេះគេហៅក្រុមអ៊ីដ្រុកស៊ីតអា OH ហ្នឹងចងសម្ព័ន្ធជាមួយអាតូមកាបូនចតុមុខចឹងអាតូមកាបូនចតុមុខនេះមានន័យថាកាបូនដែលមានមុខ4ចតុចតុ4អាពេល OH នេះអាហ្នឹងគឺជាបង្គំនីតិរបស់អាកលនេះបង្គំនីតិរបស់អាកលណាហើយរូបមន្តទូទៅរបស់អាកលគឺ CN H2N បូក 1 OH ឬក៏យើងទៅសេចេះក៏បានដែរ CN H2N បូក 2O ក៏បានដែរអញ្ចឹងអាហ្នឹងគឺជារូបមន្តទូទៅសំខាន់សម្រាប់យើងយកទៅកំណត់រូបមន្តដល់ឬក៏កំណត់រូបមន្ត molecule របស់វាដែល N ហ្នឹងគឺជាចំនួនអាតូមកាបូនគេ start ចេញពី1ទៅរហូតដល់10អញ្ចឹងទៅហើយអានេះគឺជាថ្នាក់ទម្រង់បកលមាន3ថ្នាក់បែបហ្នឹងនេះអាកូតសេជួរទី1នេះមានន័យថាថ្នាក់ទី1ទី1អាពេលអានេះគឺថ្នាក់ទី2នេះថ្នាក់ទី2ទម្រង់បែបនេះអានេះគឺថ្នាក់ទី3ទម្រង់ថ្នាក់ទី3របស់កលអញ្ចឹងយើងទៅសិក្សាអំពីរបៀបហៅឈ្មោះរបៀបហៅឈ្មោះអាកលសម្រាប់ខ្សែទោលអញ្ចឹងនៅក្នុងប្រអប់នេះគឺជារបៀបហៅឈ្មោះរបស់វាគេហៅឈ្មោះអាល់កានរចសញ្ញានេះគេហៅរចសញ្ញាបន្តមកទីតាំង OH តមករចសញ្ញាបច្ឆិមបទអល់ហ្នឹងទៅប៉ុន្តែបងប្អូនគ្នាត្រូវចាំថាអាកលដែលមានកបោន1និង2គឺគេហៅដោយពុំចាំបាច់បច្ចៈទីតាំង OH ទេមានន័យថាគេហៅឈ្មោះអាកានហើយបូកបច្ឆិមបទអល់ហ្មងឥឡូវឧទាហរណ៍ថានេះបើសិនជាកបោនមួយនៅពេលដែលអាល់កានយើងហៅគឺមេតានតើអញ្ចឹងបូកមួយអល់ទៅទៅជាមេមេតាណុលអញ្ចឹងសម្រាប់អាកលដែលមានកបោន1និង2តោះនេះចាំចំណាំចំណាំទៅគឺគេអត់អត់ហៅតាមរបៀបនេះទេមានន័យថាគេអត់បញ្ជាក់ទីតាំងអង្គហាអញ្ចឹងយើងហៅធម្មតាមកមេតាណុលអេតាណុលចឹងមកនេះកបោន2អេអេតាណុលប៉ុន្តែនៅពេលដែលកាបូនចាប់ពី3ឡើងទៅនេះកាបូនចាប់ពី3ឡើងទៅគេហៅ1 2 3គឺគេហៅតាមរបៀបនៅក្នុងប្រអប់នេះហើយអញ្ចឹងតោះគ្នាមើលទី1យើងតែចេះបងលេខក្នុងការបង់លេខហ្នឹងគឺយើងបង់លេខធ្វើម៉េចឲ្យអាបង្គំទីបកលនេះវានៅទីតាំងលេខតូចណាមានន័យថាឥឡូវឧទាហរណ៍ថាយើងបង់ពីឆ្វេងមកស្ដាំអញ្ចឹងយើងបង់មក1 2 3អញ្ចឹងទៅអញ្ចឹងមានន័យថាអូហាស់របស់យើងនេះវានៅទីតាំងលេខ3ប៉ុន្តែបើសិនយើងបង់ពីស្ដាំទៅ1 2 3បែបនេះអញ្ចឹងមានន័យថាអាបង្គំទីអូហាហ្នឹងវានៅទីតាំងលេខ1អញ្ចឹងគេបង់ពីស្ដាំទៅហើយបង់ធ្វើម៉េចឲ្យអូហានៅទីតាំងលេខតូចណាអញ្ចឹងយើងហៅមក OK អញ្ចឹងបើសិនឧទាហរណ៍ទី3នេះយើងហៅនេះឈ្មោះអាកានអញ្ចឹងយើងរាប់កបោននោះមេអេប្រូថាអញ្ចឹងប្រូឈ្មោះអាកានគឺប្រូប្រូប៉ាន OK ទាំងអស់ទាំងអស់គ្នាទៅសេប្រូប៉ាននោះហើយដាក់រចសញ្ញាហើយបន្តមកទីតាំង OH អញ្ចឹង OH ហ្នឹងបើសិនជាវានៅទីតាំងលេខប៉ុន្មានយើងដាក់លេខប៉ុណ្ណឹងទៅឧទាហរណ៍ថានៅទីតាំងលេខ1អញ្ចឹងយើងដាក់លេខ1មកហើយបាក់រចសញ្ញាភាសាទៀតហើយដាក់ពាក្យអល់នៅកន្ទុយក្រោយទៅអញ្ចឹងមានន័យថាហ្នឹងឈ្មោះវាគឺប្រូប៉ានមួយអល់ឥឡូវយើងមើលអានេះវិញនេះអាមគុំទី OH នេះមានន័យថាយើងយើងចង់សេចេះក៏បានដែរយើងចង់សេចេះយើងចង់សេកាច់វាមកក្រោមចេះក៏បានឬក៏ងាត់វាទៅលើហ្មងក៏បានដែរសរសេរចឹងទៅដើម្បីយើងងាយក្នុងការបំពេញអ៊ីដ្រូសែនដែរហើយក្នុងការបំពេញអ៊ីដ្រូសែនគឺក៏បានបញ្យល់ពីវីដេអូមុនហើយហេតុអីបានគេដាក់3ហេតុអីបានគេដាក់2ហេតុអីបានគេដាក់1អញ្ចឹងទៅមើលអាហ្នឹងទៅយល់ហើយអញ្ចឹងនៅក្នុងការបង់លេខគឺគេសម្រេចបង់ពីឆ្វេងមកមានន័យថាបង់ធ្វើម៉េចឲ្យ OH របស់យើងនៅទីតាំងលេខតូចណាព្រោះបើយើងបង់ពីឆ្វេងមក1 2 OK OH របស់យើងនៅទីតាំងលេខ2អញ្ចឹងយើងហៅតាមរបៀបរបស់យើងខាងលើមកឈ្មោះអាកានអញ្ចឹងយើងហៅមួយនេះមេអេប្រូបុយតាអញ្ចឹងបុយអីគេអាកានបើសិនជាបុយបុយបុយតានហើយ OK អញ្ចឹងយើងដាក់បុយតានមកហើយយើងមើលទីតាំង OH របស់យើងនៅទីតាំងលេខប៉ុន្មានអញ្ចឹងយើងដាក់មកលេខ2រចសញ្ញាមកហើយគ្រាន់តែបន្ថែមពីអល់នៅកន្ទុយក្រោយនេះគឺចប់ហើយអញ្ចឹងអានេះទៅធ្វើ homework ចាំឲ្យឈ្មោះអានេះឲ្យ comment នៅខាងក្រោមចេះយើងមើលអូហាននៅទីតាំងលេខ2ណាអញ្ចឹងសង្ឃឹមថាបន្ទាប់ពីមើលវីដេអូនេះចប់ហើយចេះហៅឈ្មោះអាកលខ្សែតូហើយចាំរូបមន្តទូទៅរបស់វាផងជួបគ្នានៅក្នុងវីដេអូក្រោយខ្ញុំនឹងមកបញ្យល់អំពីករណីមានផ្នែកវិញម្ដង OK ជម្រាបលា។